ពេលនោះដើរទៅដល់ស្រាំងដេញតិចសម្ដេចនាយកគាត់ឃើញពួកខ្ញុំប្រហោះគាត់ថាឃើញណាសំបីតែស្រាំងក៏វាការពារទឹកដីវាដែរចុកខ្មែរហេតុអីមិនការពារទឹកដីនេះសំបីហ៊ុនសែនហ៊ុនសែននិយាយអញ្ចឹងហើយបើហ៊ុនសែនទៅកាត់ដីឲ្យគាត់ខំនិយាយរឿងស្រាំងស្រាំងមិនចាំទេស្រាំងដេញតិចពួកខ្ញុំគាត់ថាស្រាំងក៏វាការពារព្រំដែនវាចុកខ្មែរបដពេលណាបានការពារបើហ៊ុនសែននិយាយភាសាហ្នឹងហេតុអីក៏ថាហ៊ុនសែនទៅកាត់ដីពួកខ្ញុំបានទទួលពាក្យនឹងពីគាត់អញ្ចឹងសូមឲ្យអ្នកវិភាគតាមដានសាច់មើលពួកខ្ញុំប្រហោះពួក Facebook ពេលខ្ញុំដើរទៅដល់ណាខ្ញុំប្រហោះពេលហ្នឹងពួកគេមកថាយើងភូតស្រាក់នេះតិចខ្ញុំជឿជាក់ថាបើសម្ដេចនាយកអតីតនាយករដ្ឋមន្ត្រីសំទោសគាត់ធ្វើដូចអ្វីដែលពួកនោះថាមុនរបបគាត់កំទេចអានេះសិនគាត់កំទេចបញ្ញវន្តសិនបើលោកឲ្យទៅធ្វើលោកទៅធ្វើអញ្ចឹងវាអត់ខែស្បើងដើរស្រាប់គាត់បណ្ដារបបគេបើឯកសារទៅលើគោកនោះហើយហ្នឹងហើយចេះតែនិយាយទៅអញ្ចឹងរួចអញ្ចឹងជន់រួមជាតិសូមរងចាំអានដឹងទាំងអស់គ្នាកុំជឿគេធ្វើឲ្យជាតិយើងខ្សោយពេលណាជាឆ្លោះផ្ទៃក្នុងវាជាឱកាសរបស់អ្នកជិតខាងវាផ្ដល់ឲ្យគេលក់ម្ហូបអាហារយើងញ៉ាំលក់ផលិតផលឲ្យយើងប្រើហើយយើងដេកឆ្លោះគ្នាគេមានឱកាសកសាងព្រោះប្រវត្តិសាស្ត្រយើងគឺខ្សោយដោយសារយើងឆ្លោះគ្នាផ្ទៃក្នុងមើលទៅក្រោយពីបែកបាក់អង្គរតើខ្មែរពេលណាដែលត្រូវគ្នារឿងតែអំណាចរឿងតែតំណែងឆ្លោះតែគ្នាឯងវាដល់ពេលហើយយើងជាប្រជាធិបតេយ្យរងចាំការបោះឆ្នោតទៅឆ្នោតគឺជាការរង្វាស់រង្វល់សម្រាប់អំណាចសូមអរគុណ